បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំលោកអ្នកទៅសិក្សាពីកម្មវិធីមួយតទៅជាមួយនឹងកម្មវិធី Microsoft PowerPoint 2010គេថា Microsoft បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទសំចម្រើនបន្តតទៅជាមួយនឹង Microsoft Office PowerPoint 2010បាទតទៅចំណុចនេះខ្ញុំលើកយកបន្តត្រង់ចំណុច Quick Access Toolbar តែ Quick Access Toolbar មានទីតាំងនៅកន្លែងណាមានទីតាំងនៅពីលើ Ribbon ដែលអាចឲ្យយើងអាច Access ទៅលើ Comment ផ្សេងផ្សេងដែលមានភាពងាយស្រួលហើយលឿនជាងដែលយើងអាចលឿនជាងធម្មតាហើយយើងអាចប្រើប្រាស់តែក្នុងនោះមានដូចជា Comment Save Undo Repeat Comment ជាដើមដើម្បីចូលទៅលើ Add Comment ទៅលើ Quick Access Toolbar យើងចូលចំណុចទី1ចំណុចទី1គេហៅ Click the drop down Narrow to the right of the Quick Toolbar អញ្ចឹងយើងនៅលើ Ribbon Quick Toolbar នេះយើងអាច Select មកនេះត្រង់ចំណុចកន្លែងនេះ Customize Quick Access Toolbar នៅត្រង់ជ្រុងខាងស្ដាំនៅផ្នែកនៃ Ribbon នោះមានចំណុច Tray 2មានសញ្ញាព្រួយមួយហើយ Tray 1នេះអញ្ចឹងយើង Select លើវាវានឹងបង្ហាញដែលវានឹងបង្ហាញទៅលើ drop down the menu ធ្លាក់នៅបញ្ជីឯកសារនេះនៅពេលដែលចុចលើវាវានឹងចេញពេលនោះយើងអាចជ្រើសរើសតាមវិធីសាស្ត្រដែលយើងចង់បានណានេះយើងរក្សាព័ត៌មានឬក៏ comment ទាំង lain ណាដែលចង់ដាក់នៅក្នុងចំណុចហ្នឹងគឺយើងអាចប្រើបានអញ្ចឹងយើង select មកនេះយើង select ចង់ឲ្យវាសូទៅលើអីខ្លះអញ្ចឹងវានឹងបង្ហាញនេះឲ្យចេញ save ចេញ undo ចេញ redo នេះ undo select 1 2 3អញ្ចឹងមាន select 1 2 3យើងអាច select បានអញ្ចឹងវិធីធ្វើចូលទៅក្នុងកម្មវិធី PowerPoint មកនេះមានប៊ូតុងមាន3ជា default អញ្ចឹងយើងអាច select មករឹតបន្ថែម slide show from beginning នេះចេញមកទៀតយើងអាច print preview យើងអាច new open នៃជាដើមណា open recent file ណាដែលយើងចង់យក comment នឹងមកបញ្ជាដាក់លើជាប៊ូតុងនៅលើផ្នែកខាងលើអញ្ចឹងត្រង់ចំណុចនេះគេនិយាយថា quick customize quick access toolbar បាទចំណុចបន្ទាប់ខ្ញុំលើកឡើងនិយាយពី backstage view សួរថា backstage view សម្រាប់បងប្អូនជាទូទៅក្នុងការប្រើប្រាស់ជាធម្មតាសូម្បីតែខ្ញុំដែលមានបទពិសោធន៍ក្នុងការប្រើប្រាស់ Microsoft PowerPoint 2010រយៈពេល 3-4 ឆ្នាំបន្តពីចេញមកខ្ញុំប្រើរហូតឬក៏ប្រើ PowerPoint ទៅលើ version ផ្សេងផ្សេងខ្ញុំអាចបានចាប់អារម្មណ៍ទៅលើចំណុចនៃbackstage view ទេហើយនៅក្នុង2017ក៏ថា Microsoft Office 2017ហ្នឹងក៏មានគេថា file menu ណាមានតែសម្រាប់2010នេះ2010គឺមាន2000សំទោសបាទ2007យើងអត់មាននេះទេហើយតែសម្រាប់2010នេះយើងមាន backstage view អញ្ចឹងដើម្បីដឹងដឹងថា backstage view មួយណានេះជាផ្ទៃណា click to the file tab នៅពេលដែលយើង click ទៅលើ file tab អាចចំណុចទាំងអស់នឹងហើយគេហៅថា backstage view អញ្ចឹងនៅក្នុង backstage view នេះយើងអាចមាន comment ជាច្រើនដើម្បីវិជា save as open ណីណា info ទៅលើកម្មវិធីផ្សេងផ្សេងណាមាន recent menu មាន print អីជាដើម you can choose an option on the left side of the page អញ្ចឹងតើតើនៅ backstage view នេះយើងអាចជ្រើសរើសទាំងអស់រាល់ comment នេះផ្សេងផ្សេងដើម្បីយកមកប្រើប្រាស់ចូល recently នេះ go to get go back to your document click any tab on the ribbon យើងអាចត្រឡប់ទៅនេះវិញហើយជ្រើសរើសនេះ menu លើ back presentation អីជាដើមយើងអាចប្រើអញ្ចឹងវិធីសាស្ត្រដែលយើងអាចមើលបានចុចចូលក្នុង slide ហើយចុចចូល file ចុចចូល file ត្រង់ចំណុច recent រាល់ file ដែលយើងទើបតែបើកថ្មីគឺវានឹងចេញមកហើយវា record ទុកយើងអាច save យើងអាច
open file ໃສ່ ໃສ່ ໄປ open open file ແລະມີສັບນະຈຶດຈະເລີ print ຈັ່ງໃດ print preview ເມື່ອແລະສະໄລໄດ້ເຈິງມັນຖືຮຽບຈໍາ print ຈະນີ້ຫັ້ນໂຕ save expand មាន help មាន exit ໄດ້ຈະດຳຈັ່ງໃນក្នុងນີ້ຍັງອາດຍົກມາປ້າໃຫ້ຈຸດນິດປະຕໍແຕກຕອງຄືຊຸມຫນຶ່ງ creating opening presentation create blank presentation click file this take you into the blank ដើម្បីបង្កើតទៅលើ file powerpoint create ថ្មីគឺយើងចុចទៅលើ file file a blank take view នឹងវានឹងបង្ហាញយើងហើយជ្រើសរើសយកពាក្យ new ហើយបន្តមកយក blank presentation ហើយ click create ការណែនាំជារូបភាពបាទចុចចូល file to new ហើយ blank presentation ហើយចូល create បាទចុចចូល create អញ្ចឹងខ្ញុំចង់បង្កើតទៅលើ ខ្ញុំចាប់ពីដំបូងទៅ បាទចូល file Microsoft Office មកយើងចាប់ផ្ដើម design លើកម្មវិធីឲ្យផ្សេងៗ open existing presentation យើងអាច open recently ដែលតាមខ្ញុំបាននិយាយ ហើយមួយទៀត យើងអាច work on កម្មវិធីនឹងតែម្ដង design ចាប់ផ្ដើមឲ្យផ្សេងៗ អញ្ចឹងសំខាន់បំផុតគឺចំណុចទី 1 តើតោជាមួយនឹងការបង្កើតចុច Powerpoint 2010 open file new ហើយតើតោជាមួយនឹងเทมเพลตទាំងអស់នេះគឺយើងអាចដាក់បានយើងអាចយកប្រើបានតើមានហើយគំរូដទៃទៀតតើតោជាមួយនឹងការបង្កើតទៅលើ download ទៅលើនេះតោះតែយើងមានអ៊ីនធឺណិតទៅយើងអាចចុចលើអាជេនដាចុចអីវានឹងមាននេះតើតោះជាមួយនឹង template office template ជាលក្ខណៈអាជេនដាអញ្ចឹងវាមានទម្រង់បែបណាយើងអាចមើលជាគំរូដើម្បីបង្កើតហើយចុចមកពាក្យថា download ហើយយកមកប្រើប្រាស់អូខេបាទអរគុណច្រើនចំពោះការតាមដាននិងការណែនាំជាការណែនាំដំបូងនៃការចាប់ផ្ដើមនៃការប្រើប្រាស់ Microsoft Office PowerPoint Presentation 2010 បាទសូមអរគុណសូមចុច Subscribe ដើម្បីទទួលបានប៊ូតុងសូមចុច Subscribe ទៅលើប៊ូតុងនៃ Channel របស់ខ្ញុំបានហើយនឹងទទួលបានព័ត៌មាននិងវីដេអូថ្មីៗខ្លះៗជាច្រើនទៀតតទៅជាមួយនឹងការរៀនសូត្រតទៅជាមួយនឹង មេរៀនក្នុង Microsoft Office ខ្ញុំនឹងធ្វើទៅលើមេរៀនបន្តទៀត បាទសូមអរគុណ